លើកច្រមុំផ្លាស់ប្ដូរបែកគ្រប់ភាពទៅស៊ីតាបយូ clinic សោភ័ណភាពហងសៃគ្មាននរណាដមុខភ្លឺថ្លាសរសើរដោយកយគុំណាមកមកដងមិនចង់ទៅពីនេះឡើយចាប់ពីកូនក្រមុំដល់ស្រីអាជីវត្តអំស៊ីអាបយូ clinic សម្រាប់ល្អបំផុតគ្មានការឈឺគ្មានរលាំងស្រស់ស្អាតភ្លៀងលោះសំណាមសំណាងនឹងភ្លឺថ្លាអ្នកណាក៏ស្រឡាញ់លើកមិនត្រឹមតែច្រមុំលើកជំនឿចិត្តស៊ីដាបយូ clinic ជាច្រកថ្មីនៃជីវិតអូឡើងនឹងបាក់ទ្វារជីវិតថ្មីរីករាយជាមួយនៃច្រមុំគឺជាក្តីស្រមៃទៀត។